នៅក្នុងប្រទេសអាមេរិកជិះម៉ូតូអញ្ចឹងតើយើងត្រូវការឡាយសិនដែរឬអត់និយាយទៅថាសន្នួរនេះគឺថាមានបងប្អូនយើងក៏សួរច្រើនដែរមិនថាហេតុណានៅក្នុងប្រទេសអាមេរិកហ្នឹងណាអញ្ចឹងឥឡូវយើងមកមើលវីដេអូនេះទាំងអស់គ្នាថានៅក្នុងប្រទេសអាមេរិកនេះជិះម៉ូតូតូចតូចអញ្ចឹងត្រូវការឡាយសិនដែរឬក៏អត់ជួយសួរបងប្អូនទាំងអស់គ្នាថ្ងៃណាគឺថាយើងមកខោថា Topic តើតோនឹងសនួរជិះចរាចររបស់បងប្អូនក៏សួរថានតើនៅក្នុងប្រទេសអាមេរិកហ្នឹងជិះម៉ូតូត្រូវការ ហើយត្រូវការទិញអ៊ិនស៊ុរ៉េនដែរឬក៏អត់ដូចឡានប្រយោជន៍អីនៅក្នុងប្រទេសអាមេរិកនេះគឺនៅពេលដែលយើងជីកឡានគឺយើងត្រូវការបានបបក៏ដូចជាទិញអ៊ិនស៊ុរ៉េនខូវឡានរបស់យើងបើមិនដូច្នេះយើងអត់មានអ៊ិនស៊ុរ៉េនទេគឺជារឿងមួយដែលខុសច្បាប់នៅក្នុងប្រទេសអាមេរិកនេះណាហើយបើមិនដូច្នេះយើងត្រូវការឡាយសិនអញ្ចឹងគេទៅទិញនៅឯណាបងប្អូនក៏ប្រើពាក្យថាទិញនៅឯណាក៏សួរខ្ញុំអញ្ចឹងអញ្ចឹងឯណាខ្ញុំនឹងមកខូវថបិកតេកតូវនឹងសនួរទាំងអស់នឹងជួនបងប្អូនទាំងអស់ហើយ ថ្ងៃនេះគឺថាខ្ញុំបានទៅស៊ើបសួរនៅកន្លែង DMV ក៏ដូចជានៅកន្លែងបរិញ្ញាបត្របាក់បော်ម៉ូតូនៅក្នុងប្រទេសអាមេរិកនេះហើយក៏បានធ្វើ online research ដែរអញ្ចឹងហើយគឺថានៅក្នុងប្រទេសអាមេរិកនេះបើសិនជាបងប្អូនចង់បើកម៉ូតូគឺបងប្អូនត្រូវតែមាន license មិនថាម៉ូតូតូចឬក៏ម៉ូតូធំទេឲ្យតែម៉ូតូដែលមានម៉ាស៊ីននៅលើនឹងមិនថាម៉ាស៊ីនតូចម៉ាស៊ីនធំគឺបងប្អូនត្រូវតែមានគេហៅថា M license ហើយម៉ូតូនៅក្នុងប្រទេសអាមេរិកនេះគឺវាមានច្រើនប្រភេទបងប្អូនគឺមានម៉ូតូតូចម៉ូតូធំដែលគេហៅថា scooter e-scooter motorcycle ឬក៏ map scooter និយាយទៅគឺថាមានច្រើនខ្លាំងមែនតើដោយសារតែនៅក្នុងប្រទេសអាមេរិកនេះនៅពេលដែលយើងជិះម៉ូតូតូចតូចអញ្ចឹងគឺគេអ្នកខ្លះគេទៅហៅថាម៉ូតូឯគេហៅជាប្រភេទ scooter អីអញ្ចឹងហាអញ្ចឹងនៅក្នុងប្រទេសអាមេរិកនេះបើសិនយើងចង់ជិះម៉ូតូណាមួយប្រភេទណាមួយអញ្ចឹងយើងត្រូវយល់ឲ្យច្បាស់ពីប្រភេទម៉ូតូថាយើងកំពុងតែជិះម៉ូតូប្រភេទអីគឺថានៅនេះគឺ ណាស់លោកប្រធានអเมริกาនេះគឺយើងត្រូវការទិញអិនសរិនដើម្បី cover ពេលមានបញ្ហាអីទៅហើយច្បាប់គេបងប្អូនមិនថាយើងជិះម៉ូតូជិះកង់ជិះអីទេឲ្យតែថាយើងជិះនៅលើផ្លូវថ្នល់ហ្នឹងមិនថាផ្លូវស្អាតវោកទេគឺយើងត្រូវតពាក់មួកសុវត្ថិភាពបងប្អូនឃើញទេខោ Helmet ហ្នឹងគឺអាហ្នឹងគឺបៃឡឡគេគេរីខ្វាយឲ្យយើងពាក់អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ជិះកង់ជិះម៉ូតូជិះអីគឺ complexe ណាពាក់មួកសុវត្ថិភាពហើយសម្រាប់បងប្អូនដែលគាត់ចង់ជិះម៉ូតូឬមួយ ផ្លូវប្រទេសអเมริกาនេះបងប្អូនត្រូវដឹងឲ្យច្បាស់ថាប្រភេទឲ្យយើងកំពុងទៅជិះនឹងជាប្រភេទអ្វីបើសិនប្រមាណមាណវត្តអីចឹងណាអញ្ចឹងហើយបើសិនជាបងប្អូនឲ្យដឹងទៅបងប្អូនជិះទៅអាចនឹងបលិភ័កដូចគ្នាបងប្អូនសាដល់នេះម៉ូតូខ្លះកង់អគុយខ្លះគឺគេអត់ឲ្យយើងជិះទៅលើផ្លូវស្អីមកទេតែម៉ូតូខ្លះគឺគេឲ្យយើងជិះនៅលើផ្លូវស្អីហោកបាន សាតាគេមានច្បាប់គេមិនថាផ្លូវធ្នោផ្លូវ free way ទៅ logo អីទេអញ្ចឹងកម្លាំងម៉ាសិនម៉ូតូគឺគេមើលទៅលើម៉ូតូតែយើងកំពុងតែជីះហ្នឹងឬមួយក៏ scooter ឬមួយក៏កង់អាគុយកង់អីហ្នឹងគឺគេមើលទៅលើរបស់ដែលយើងកំពុងតែជីះហ្នឹងថាវាប្រភេទអីសាតាច្បាប់គេគឺមានចែកគេឯងចែកជាផ្នែកផ្នែក1 1 1របស់គេ ចឹងប្រយ័ត្នបន្តិចបងប្អូនដល់ពេលបងប្អូនសម្រាប់ចិត្តទិញម៉ូតូរបស់កង់អាគុយមួយក៏អីហ្នឹងយកមកជីះហ្នឹងហើយสําหรับបងប្អូនដែលគាត់ចង់បាន লাই សិនម៉ូតូហ្នឹងគឺគាត់អាចទៅទិញនៅណាទាំងបងប្អូនគឺគាត់ត្រូវតែទៅប្រឡងនៅនៅ DMV ហ្នឹងតែម្ដងហើយបើសិនជាបងប្អូនអត់ចង់ទៅប្រឡងនៅហ្នឹងទេបងប្អូនគួរតែទៅរោសាលារៀននៅតាមដូស្គូលបងប្អូនគឺគេមានបបាកបរិញ្ញាបត្រម៉ូតូដូចគ្នាបងប្អូនឃើញទេនេះគឺថាខ្ញុំទៅយកបរិញ្ញាបត្រពីខាំងសេរីតូសខូលេជនៅ ចាំពីអាយុ21ឡើងតទៅហើយបើអាយុ21ចុះក្រាំគឺយកតែ395ឯងហើយមិនសិនជាបងប្អូនគាត់ទៅរៀនតាមសាលាក្រៅអញ្ចឹងបងលុយគឺនៅពេលដែលគាត់ទៅ DMV គឺគាត់អត់ប្រឡងចកូតទេបងប្អូនគឺគាត់ប្រឡងបាយគឺគាត់គួរទៅតែប្រឡង Retain Test បានអាចទៅប prolong ច្បាប់ចារាចោលជាប់គឺគាត់បាន license ហើយឯស្សាតាដល់ពេលដែលយើងទៅរៀនបង់លុយជាមួយគេហ្នឹងគឺគេនឹងចេញជា certificate ឲ្យយើងហើយ certificate ហ្នឹងគឺយើងយកទៅកន្លែង DMV ហ្នឹងហើយដល់ពេលយើងទៅដល់ DMV ហ្នឹងយើងគាត់ទៅប្រាប់គេថាយើងចង់ prolong رitest ទៅពេលយើងພາហ្នឹងគឺជាប់ហើយ ហើយខ្ញុំសូមបញ្ជាក់តិចបងប្អូនច្បាប់ដែលខ្ញុំនិយាយនេះគឺច្បាប់ចេញពីខណ្ឌរដ្ឋខាលីហ្វ័រញ៉ាតមួយបងប្អូនឯងសាកតើនៅក្នុងប្រទេសអាមេរិកនេះគឺថាមាន state ច្រើនខ្លាំងមែនតើអញ្ចឹងតាម state ខ្លះគឺគេតម្រូវឲ្យមាន license state ខ្លះគឺគេតម្រូវឲ្យមាន license ដើម្បីជិះម៉ូតូឯងបងប្អូនតាមខ្ញុំដឹងរដ្ឋខ្លះគឺអត់ចាំបាច់ឯងហើយការជិះម៉ូតូដូចគ្នានៅពេលដែលយើងជិះម៉ូតូដូចខ្ញុំប្រាប់អញ្ចឹងគឺបងប្អូនត្រូវដឹងថាម៉ាស៊ីនម៉ូតូយើងកំពុងឡើងប៉ុណ្ណាហើយកុំភ្លើណាដែលយើងអាចជិះបានឯស ទៀតបានដល់បងប្អូននៅលើផ្លូវល្បឿនលឿនណាគឺយើងជិះបានតែផ្លូវលោកោតដែលមាន speed limit គេតែគេបង្ហាញនៅលើនឹងហ ਾਇ សសម្រាប់បងប្អូនដែលគាត់នៅ state state គឺបងប្អូនអាចតាក់តងទៅខាង DMV បានបងប្អូនទៅសួរពលរដ្ឋលំអិតនៅនឹងហ្នឹងហើយសារនឹងគឺគឺច្បាស់លាស់តែតាក់តងនឹងច្បាប់តាម state មួយមួយហើយដូចជាអ្នកនៅរដ្ឋ ක් លីហ្វូនីអាចឆ្នាំបងប្អូនសាពលរដ្ឋលំអិតគឺថា តើតោងទៅខាង DMV ផ្តល់តែម្ដងយទៅគឺយើងនៅនឹងហ្នឹងគឺគេឆ្លៃសនួរតាកតោងនៅនឹងការជីម៉ូតូស្ថាផ្លូវណាយើងអាចជីបានហើយម៉ូតូដែលបងប្អូនក៏ប៉ុន្តែប្រប្រើប្រាស់ហ្នឹងគឺប្រភេទម៉ូតូចូលទៅប្រភេទអីរបស់គេនៅក្នុងលិខិតរបស់គេអញ្ចឹងណាហើយនិយាយទៅគឺថាម៉ូតូដូចគ្នាម៉ូតូ Scooter ចំណង់អគុយ និយាយថាគឺថាប្រភេទខ្លះគឺយកអត្តសញ្ញាណប័ណ្ណទៅចុះឈ្មោះនៅ DMV ហើយបានថាយើងអត្តសញ្ញាណប័ណ្ណយកទៅរីជីស្ទ័រនៅ DMV ហើយហើយប្រភេទខ្លះទៀតគឺយើងចុះតែម្ដងទេគឺយើងអត្តសញ្ញាណប័ណ្ណរីនយូឯទេបងប្អូនគឺយើងចុះតែម្ដងគឺយើងអាចជីបានលហូតតែម្ដងយន្តទៅគឺគេមាន ច្បាប់របស់គេតែម្ដងបងប្អូនតាក់ទងនឹងបញ្ហាទាំងអស់នេះគឺថាមានតែ DMV ទេគឺគាត់អាចឆ្លើយបានច្បាស់ជាងអញ្ចឹងដល់ពេលបងប្អូនគាត់ទិញម៉ូតូឬមួយក៏កង់អុយគឺ scooter អីហ្នឹងហើយគាត់ក៏អាចទៅសួរនៅកន្លែង DMV បានថាគាត់ត្រូវការចុះ register ដែរឬក៏អត់អីចឹងណាប្រភេទដែលគាត់មានហ្នឹងនិយាយទៅគឺថា អបញ្ហាទាំងអស់នេះគឺសួរនៅ DMV ឬមួយក៏ប៉ោះប៉ូលីសបងប្អូនអាចទៅប៉ោះប៉ូលីសសួរបានតែបិសិនយើងទៅ DMV គឺថាងាយស្រួលជាងស្ដី DMV បិសិនយើងត្រូវការចុះឈ្មោះអីគឺគេចុះយើងនៅតែម្ដងតែថាប៉ោះប៉ូលីសវិញគឺយើងគឺគាត់ត្រូវតប្រាប់ព័ត៌មានតទៅនឹងច្បាប់ចរាចរណ៍ឲ្យយើងតែប៉ុណ្្នឹងឯងហើយខ្ញុំបញ្ជាក់ម្ដងទៀតបងប្អូនសម្រាប់ជាពិសេសនៅតាមខန်းរដ្ឋកាលីហ្វ័រញ៉ាដែលគាត់ចង់ជិះម៉ូតូដោយឲ្យខ្ញុំកំពុងតែជិះនេះគឺគាត់ត្រូវការ License បងប្អូនត្រូវការ M License តែបើកបង แต่มาโตนี่คือธรมาสันตุ